បាទគោរពជំរាបសួរពុកម៉ែបងប្អូនជាថ្មីម្ដងទៀតថ្ងៃនេះនាំអារម្មណ៍ពុកម៉ែបងប្អូនមកមើលពីទ្រុងមាន់ថ្មីរបស់យើងដែលយើងចាប់ផ្ដើមសាងសង់ហើយទ្រុងមាន់ទី1របស់យើងទ្រុងមេពូជរបស់យើងអាទី1ហ្នឹងយើងធ្វើពីឈើដោយសារតែឈើនៅតំបន់ខាងស្ទឹងត្រែងនេះអឺវាសម្បូរអញ្ចឹងទៅតម្លៃឈើវាធូរថ្លៃអញ្ចឹងយើងធ្វើរោងពីឈើអត់សូវអស់លុយច្រើនប៉ុន្មានទេប៉ុន្តែដូចដឹងស្រាប់ហើយយើងធ្វើពីឈើនិងធ្វើពីដែកដែកវាធ្វើលឿនជាងហើយគម្រោងរបស់យើងយើងប្រុងធ្វើពីឈើដូចរោងចាស់របស់យើងទេប៉ុន្តែដោយសារតែមាន់របស់យើងឥឡូវវាកើនច្រើនពេកដូចពុកម៉ែបងប្អូនឃើញហើយនេះទ្រុងមេពូជទេប៉ុន្តែឥឡូវយកមកដាក់អាមាន់សាច់ផងកូនមាន់ផងវាពេញអស់ដល់ពេលអញ្ចឹងទៅយើងត្រូវធ្វើរោងមួយទៀតហើយយើងពិបាករកជាងឈើហើយធ្វើពីឈើវាយូរអត់ដូចដែកដែកយើងកាត់ផ្សារកាត់ផ្សារវាលឿនអញ្ចឹងណាអញ្ចឹងក៏សម្រេចចិត្តថាយើងធ្វើពីដែករោងទី2នៅទន្ទឹមជាមួយនឹងរោងទី1នឹងឯងដោយយើងមានដាំដើមចេកដើមដូងនៅចន្លោះកដាលហើយមានបន្លាយមួយហើយបន្ទាប់មកឆ្លងមករោងមេពូជមួយទៀតដែលយើងកំពុងតែសាងសង់ហើយនេះដោយពុកម៉ែបងប្អូនបានឃើញហើយមាន់របស់យើងស្ទះសឹងនឹងគ្រប់គ្រប់តែត្រង់ហើយវានៅស្ទើអត់ទាន់ចាប់លក់កើតហើយចាប់លក់បដើបដើដែរហើយបើពុកម៉ែបងប្អូនតម្រូវការមាន់ស្រែអាចតំណតំណងបានព្រោះរបៀបដែលយើងចិញ្ចឹមនៅនឹងទាំងចំណីទាំងអីក៏យើងធ្វើផលិតឲ្យវាស៊ីខ្លួនឯងអញ្ចឹងណាហើយលាយផ្សំជាមួយនឹងនេះរោងមាន់សាច់របស់យើងដែលយើងធ្វើនៅក្នុងសួនតំណាំចម្រុះរបស់យើងហ្មងយើងពាត់សំណាញ់ជុំវិញចំការចម្រុះរបស់យើងដល់ពេលអញ្ចឹងទៅអាឲ្យវាស៊ីស្មៅផងឲ្យវាស៊ីចំណីដែលយើងលាយផ្សំឲ្យវាដែរអញ្ចឹងណាហើយកាលមិនទាន់ដាក់នឹងសុទ្ធតែស្មៅឡើងពេញយើងត្រូវជំរះត្រូវអីចឹងណាតែឥឡូវមិនបាច់ជំរះទេគ្រាន់តែដាក់មាន់ចូលមកនៅសល់តែតំណាំទេតំណាំដោយសារដើមវារៀងខ្ពស់រៀងធំបន្តិចទៅវាអត់សូវចឹកហ្មងវាចឹកតែស្លឹកក្រោមក្រោមអញ្ចឹងឃើញស្លឹកឡើងខៀវដោយសារវាបានទទួលអាជីគ្រប់គ្រាន់ពីលាមកសัตว์ផងអីផងអញ្ចឹងណាហើយអានេះយើងកាត់ធ្វើមួយកណាត់មួយកណាត់សាកល្បងសិនអញ្ចឹងណាឃើញតែដាក់ទៅពុកម៉ែបងប្អូនហើយតាមពិតវាស្មៅអញ្ចឹងដូចគ្នាទាំងអស់តែនៅពេលដែលយើងដាក់មន់ចូលទៅវាស៊ីអានេះមន់ដែលយើងដាក់ក្រោយវាស៊ីមិនទាន់អស់ប៉ុន្តែស្មៅមុនដំបូងគឺលឹងស្ដុកមានស្មៅមានដើមចេកប៉ុន្តែអត់សល់ទេមន់ចឹកស៊ីទាំងដើមចេកដើមប៉ិនប៉ិនផ្លូវអីមន់ចឹកបដួលអស់ទាំងទាំងបដូលក្នុងអស់មកទៀតអស់ទាំងអាអាកអ៊ីងនៅខាងក្នុងក៏វាស៊ីអស់ទៀតសាហាវហ្មងណាដាក់លឹងលៀតឆេញហើយចាំមើលបន្តិចទៀតយើងបរិចវាមន់សាច់ពោះឥឡូវមន់សាច់យើងចាប់ដើមកាន់តែច្រើនយើងបរិចទ្រង់តិចម្ដងតិចម្ដងអញ្ចឹងណាពីមុនយើងព្រួយបារម្ភរឿងស្មៅដុះនៅក្នុងអាតំណាំចម្រោះយើងពិបាកចរះចរះឲ្យដុះវិញចរះឲ្យដុះវិញតែមួយអាទិត្យពីអាទិត្យអីហ្នឹងដុះមកពេញវិញហើយតែឥឡូវយើងអត់ព្រួយបារម្ភអារឿងស្មៅដុះយើងព្រួយបារម្ភខ្លាចតែស្មៅនឹងវាអត់ដុះហ្មងហ្នឹងណាពីព្រោះដុះមកអត់ទាន់មន់របស់យើងហ្នឹងមកគឺចឹកស៊ីខ្ទេចហើយបើបានវាដុះមកច្រើនមកអាហ្នឹងវាជួយកាត់បន្ថយថ្លៃដើមផលិតចំណីរបស់យើងដែរហើយមន់របស់យើងក៏អត់សូវ stress វាបានចឹកស៊ីចំណីធម្មជាតិខ្លះស៊ីស្មៅស៊ីដើមឈើនេះដើមឈើនោះអញ្ចឹងណាហើយធ្វើឲ្យអាគុណភាពសាច់មន់របស់យើងហ្នឹងក៏វាត្រូវស្តង់ដាឆ្ងាញ់ដែរដោយសារវាមិនមែនស៊ីតែចំណីដែលយើងសូនឲ្យវាស្រាប់ទេវាមានចំណីដើមឈើដើមស្មៅអីដែលវាស៊ីគូផ្សំគ្នាអញ្ចឹងវាជួយឲ្យយើងចំណេញច្រើនថ្លៃដើមផលិតចំណីគុណភាពសាច់ហើយសុខភាពរបស់សត្វវាអត់ stress វាអត់អីអញ្ចឹងក៏វាអត់សូវមានជំងឺដែរអញ្ចឹងណាអរគុណពុកម៉ែបងប្អូនហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងបើសិនជាមានចម្ងល់អីអាចសួរនាំបានអាច chat មកនៅក្នុង page ក៏បានដែរអញ្ចឹងណាអរគុណចាំជួបគ្នានៅវីដេអូក្រោយទៀតបាទ។